គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានអំពាវនាវឲ្យអ្នកពាក់ព័ន្ធរក្សាភាពស្ងប់ស្ងាត់នៅថ្ងៃសៅរ៍និងថ្ងៃបោះឆ្នោតនិងប្រមានចាត់វិធានការយ៉ាងម៉ឺងម៉ាត់ចំពោះសកម្មភាពទាំងឡាយណាដែលរំលោភច្បាប់ស្តីពីការបោះឆ្នោតយោងតាមមាត្រា44ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌសកម្មភាពឃោសនាបោះឆ្នោតត្រូវបញ្ចប់24ម៉ោងមុនថ្ងៃបោះឆ្នោតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហកថកជបសូមអំពាវនាវដល់គណៈបកនយោបាយបេក្ខជនភ្នាក់ងារគណៈបកនយោបាយសមាជិកនិងអ្នកគាំទ្រគណៈបកនយោបាយរួមនឹងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានគ្រប់ប្រភេទត្រូវរក្សាភាពស្ងប់ស្ងាត់ចាប់ពីម៉ោង10:00នាទីយប់ថ្ងៃទី24ខែឧសភារហូតដល់ម៉ោង 12:00 នាទីយប់ថ្ងៃទី26ខែឧសភាឆ្នាំ2024គណៈបកនយោបាយបេក្ខជនសមាជិកនិងអ្នកគាំទ្រគណៈបកនយោបាយរួមនឹងអ្នកគ្រប់គ្រងបណ្ដាញផ្សព្វផ្សាយព័ត៌មានគ្រប់ប្រភេទត្រូវចូលរួមគោរពច្បាប់បទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌសេចក្តីណែនាំរួមនឹងក្រុមសាលាធរសម្រាប់ការបោះឆ្នោតអញ្ញាធិការគ្រប់លំដាប់ថ្នាក់ដែលទទួលខុសត្រូវការងារសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងវិស័យការងារឯទៀតត្រូវផ្ដល់ដឹកសហការដល់កោជបនិងគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ដើម្បីរក្សាសុវត្ថិភាពសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយនៅក្នុងដំណាក់កាលនេះជាពិសេសនៅក្នុងការចាត់វិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីបង្ការនិងទប់ស្កាត់នៅរាល់សកម្មភាពនិងបាតុភូតទាំងឡាយដែលមានបំណងបំផ្លាញដល់ការបោះឆ្នោតតាមរយៈការប្រព្រឹត្តនៅគ្រប់វិស័យបាយទុច្ចរិតធ្វើឲ្យមានការភ័ន្តច្រឡំនាំឲ្យបាត់ទំនុកចិត្តទៅលើការបោះឆ្នោតបង្កការរំខានមិនឲ្យដំណើរការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតបានក៏ច្បងនឹងមានវិធានការយ៉ាងម៉ឺងម៉ាត់ចំពោះសកម្មភាពទាំងឡាយណាដែលរំលោភច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌបាត់បញ្ជានិងនីតិវិធីរបស់ក៏ច្បងសង្ឃឹមយ៉ាងមុតមមថាគណៈបកនយោបាយបេក្ខជនភ្នាក់ងារគណៈបកនយោបាយសមាជិកនិងអ្នកគាំទ្រគណៈបកនយោបាយរួមនឹងអ្នកគ្រប់គ្រងបណ្ដាញផ្សព្វផ្សាយព័ត៌មានគ្រប់ប្រភេទនិងអនុវត្តតាមការអំពាវនាវនេះឲ្យមានប្រសិទ្ធភាពបរិយមេកុងឡេនផ្ដល់ជូនដល់អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់ $40,000